សួស្តីលោកហ្វូខ្ញុំអ៊ីងហាយផ្នែកអក្រិតកម្មមិត្តរួមកាញ់របស់លោកទីងខ្ញុំមានសំណួរចង់សួរលោកពិតជាចៃដន្យណាអត់ថតទេចម្លើយលោកនឹងមិនរក្សាទុកធ្វើជាផុសតាងនៅក្នុងតុលាការទេខ្ញុំកំពុងស្ដាប់ខ្ញុំដឹងលោកជាភ្នាក់ងារឲ្យពួកជួញដូរមនុស្សនៅអាស៊ីតែមនុស្សដែលលោកចង់បានលោកមិនចង់យកទៅលក់ទេលោកចូលចិត្តពួកគេលោកថែមទាំងទុកពួកគេនៅក្បែរខ្លួនទៀតលេងជាមួយពួកគេយ៉ាងរីករាយលោកចាត់ទុកពួកគេគឺជាសត្វចិញ្ចឹមលោកបង្វឹកពួកគេឲ្យគោរពលោកបង្វឹកពួកគេឲ្យចាត់ទុកលោកគឺជាម្ចាស់របស់គេមែនទេទីបំផុតខ្ញុំរកឃើញអ្នកនៅកម្រិតដូចខ្ញុំហើយច្បាស់ជាអត់ហើយព្រោះខ្ញុំនៅតែគិតមិនយល់លោកគឺជាអ្នកប្រុសហ្វូមិនថាអ្វីទេលោកមានទំនាក់ទំនងមិនខ្វះហេតុអីបានជាលោកធ្វើបែបហ្នឹងពិភពលោករបស់ខ្ញុំលោកមិនយល់ទេពិភពលោករបស់ពួកគេលោកកាន់តែគ្មានថ្ងៃយល់ពួកគេត្អូញត្អែរហូតថាពិភពលោកនេះមិនយុត្តិធម៌ទាល់តែសោះតែពួកគេមិនដែលគិតទេវត្តមានពួកគេនៅលើលោកនេះគឺដើម្បីតែលើកតម្កើងមិនខ្ពង់ខ្ពស់ដូចជាខ្ញុំពួកគេត្រូវដឹងថាពួកគេគឺជាសម្រាមពួកគេជាមនុស្សអត់ប្រយោជន៍ឥតតម្លៃហើយខ្ញុំជាព្រះរបស់ពួកគេដោយសារវត្តមានខ្ញុំទើបមានវត្តមានពួកគេចុះសឹងជេអ៊ីនាងរត់មកបានលោកមិនឲ្យមនុស្សទៅចាប់នាងមកវិញទេមិនខ្លាចនាងបកក្រាលោកទេមិនចំណែកឡើយដែលនាងប្រាប់ពួកជើងត្រឹមថាមានបរិបម្នាក់ដល់លេងនាងម្នាក់នោះត្រូវបានលោកសម្លាប់លោកបានសម្លាប់គេហើយឆាប់បើកទ្វារទៅខ្ញុំប្តឹងពីបទធ្វើទរណកម្មទៅមានផោះតាំងទេលោកនឹងត្រូវឃុំខ្លួនរយៈពេល48ម៉ោងលោកជាប់អស់2ម៉ោងហើយតែពួកជើងនឹងអាចរកឃើញជនរងគ្រោះម្នាក់ក្នុងរយៈពេល46ម៉ោងទៀតហើយពួកជើងនឹងមានផោះតាំងចាប់ប្រកាន់លោកពីបទសម្លាប់មនុស្សសុំទោសលោកសួរចម្លើយបំពេញនីតិវិធីចម្លើយគឺមិនអាចជួយជាផុតតាំងនៅក្នុងតុលាការបានទេពួកយើងនៅមានសិទ្ធិដាក់ពាក្យបណ្ដឹងខ្ញុំចង់មើលការថតទុកចាំតិចចាញ់ដឹងថាធួនេះប៉ះពាល់ផាន់ការខ្ញុំទេហ្វូអ៊ីមីមិនមែនជាជនធម្មតាគេមានអ៊ីជាក្នុងបង្អែកដ៏ធំបើខ្ញុំមិនធ្វើអ្វីនោះលោកមានវិធីល្អជាងនេះទេហេតុអីបានជាកាមេរ៉ាត្រូវបិទអញ្ចឹងខ្ញុំក៏មិនដឹងដែរធ្វើការអូខេ let's goហើយជំនួយពួកជើងទៅពេទ្យអូខេ
ចាំខ្ញុំនៅបន្ទប់ lobby លោកទៅរួចទេ ទៅរួច ឯងមើលចុះបំភ័យនឹងហើយប្រាប់ហើយថាទុកក្មេងស្រីឲ្យខ្ញុំ ប្រយ័ត្នផងទៅកុំធ្វើឲ្យខូចរឿងក្តីខ្ញុំ ជ័យ នាង នា នឹ ង ក នឹ រ ក ស រ ជាតិ សជាតិស៊ុប ស៊ុប ដែល ដែល ម៉ាក់ ម៉ាក់នាង នាង ធ្វើ ធ្វើ ទេ ទេស៊ុបឆឹងចំណីជ្រូកសាឡាដសងបង្អែមសាគូនិងបបរសណ្តែកក្រហមស៊ុបកន្ទុយគូដំឡូងពេញប៉ោះសុទ្ធតែជារបស់នាងចូលចិត្តមែនទេ មិនបានជាលោកដឹង ដោយសារចង់តាមរកនាងម៉ាក់នាងធ្វើស៊ុបមកប៉ុស្តិ៍ប៉ូលីសរាល់ថ្ងៃរាល់លើកគាត់តែងតែនិយាយរឿងរបស់នាងឲ្យខ្ញុំស្ដាប់គាត់យកស៊ុបមកជាការអរគុណខ្ញុំដឹងថាម៉ាក់នាងនឹកនាងខ្លាំងណាស់គាត់ពិតជាចង់ឲ្យនាងត្រឡប់មកវិញហើយញ៉ាំស៊ុបរបស់គាត់មានអារម្មណ៍ថាខុសដែលគាត់មិនបានយល់ពីអារម្មណ៍នាង នៅពេលដែលគាត់រៀបនឹងដាច់ខ្យល់គាត់បានប្រាប់ខ្ញុំថាត្រូវទៅរកនាងឲ្យឃើញ ល្អណាស់ឥឡូវរកនាងឃើញហើយតែអ្វីក៏នាងមិនព្រមនិយាយពួកយើងមិនអាចជួយនាងបានទេខ្ញុំគួរដោះស្រាយនឹងម៉ាក់នាងយ៉ាងម៉េចទៅជ័យខ្ញុំចង់ឲ្យនាងប្រាប់ខ្ញុំពីរឿងរ៉ាវដែលបានកើតឡើង ខ្ញុំបានចូលរួមក្នុងសកម្មភាពមួយរៀបចំដោយស៊ីនលីនកុងជីននិងបានជួបហ្វូអ៊ីមីងដំបងគេជាមិត្តភក្តិទើបស្គាល់គ្នាថ្មីក្រោយមកពួកយើងក៏តាក់ទងគ្នាគេល្អនឹងខ្ញុំណាស់គេស្រឡាញ់ខ្ញុំមើលថែខ្ញុំបានយ៉ាងល្អតែធៀបពិនគេយល់តែពីចិត្តខ្លួនឯងគេហួងហែងខ្លាំងគេមិនឲ្យខ្ញុំនិយាយរកអ្នកដទៃឬតាក់ទងជាមួយអ្នកណាឡើយថ្ងៃមួយគេហៅខ្ញុំទៅក្រែងរួចប្រាប់ខ្ញុំថាបើខ្ញុំមិនទៅកន្លែងរបស់គេទេគេនឹងសំបែកពីខ្ញុំហើយខ្ញុំខ្លាចណាស់ខ្ញុំខ្លាចបាត់បង់គេណាស់ដូច្នេះខ្ញុំក៏តាមគេទៅផ្ទះក្នុងភូមិយិនឡុង រួចហើយគេឃុំនាងទុកឯង ពួកយើងទីនោះមានមនុស្សច្រើនណាស់មានបរិសម្នាក់ដែលត្រូវគេយកទៅឃុំដោយខ្ញុំដែរគេជួយខ្ញុំឲ្យចេញមកតែបានជាខ្ញុំអាចរួចខ្លួនចេញមក ជ័យនាងកុំខ្លាចអីពួកយើងនឹងការពារនាងគ្មាននរណាធ្វើបាបនាងបានទៀតទេ ពីក្រោយពលិអក្រិតកម្មនឹងមកជួយចម្លើយពីនាងអ្វីដែលនាងប្រាប់ពួកយើងមិញនេះនាងត្រូវតែនិយាយប្រាប់ពួកគេដូច្នេះពួកយើងគឺអាចទៅចាប់ខ្លួនគេបែបនេះទើបអាចឲ្យម៉ាក់នាងគាត់ទៅសុគតិភពបានណាដឹងទេជី មិនក៏និយាយដាក់នាងបែបនេះ របៀបឯងសួរច្បាស់ជាគ្មានចម្លើយនោះទេ នាងនៅក្មេងឯងត្រូវតែនិយាយទន់ភ្លន់ដាក់នាងត្រូវរៀនចុះសម្រុងនៅភេទផ្ទុយ មិនច្បាស់ទេគ្មានស្រីណាស្រឡាញ់ខ្ញុំឡើយ ចូលមក ម្ដាម រឿងក្តីហ្វូអ៊ីមីងជួញដូរមនុស្សយ៉ាងម៉េចហើយ ខ្ញុំត្រូវការពេលស៊ើបបន្ថែម ខ្ញុំដឹងលោកគិតថារឿងក្តីនេះ
មានពាក់ព័ន្ធនឹងក្រុមហ៊ុនអ៊ីយេតែគូប្រឆាំងលោកគឺក្រុមហ៊ុនអ៊ីយេទាំងមូល ខ្ញុំដឹង លោកមិនមែនមិនស្គាល់ហ្វូទឺស៊ីនទេបើចោតប្រកាន់មិនបានខ្លាចតែគេប្តឹងលោកជាការសងសឹង ម្ដាមខ្លាចគេរិះគន់ទៅជាន់ទី42ក៏ប៉ុន្តែកម្លាំងប៉ូលីសមិនត្រូវការអូនក្បាលនោះទេបើសិនជាខកឱកាសនេះគ្មានឱកាសលើកក្រោយតទៅទៀតទេ ហើយគិតថាខ្ញុំមិនចង់មែនទេខ្ញុំអាចការពារលោកពីថ្នាក់លើបានចុះសាធារណជននោះបើបរាជ័យកិត្តិយសកម្លាំងប៉ូលីសនឹងយ៉ាង ទុកចិត្តចុះម្ដាមខ្ញុំត្រូវការផតតាំងតែប៉ុណ្ណោះទេទុកពេលឲ្យខ្ញុំរកវាឲ្យឃើញទៅ ជនរងគ្រោះភ័យច្រើនជាមនុស្សដែលកំពុងបាត់ខ្លួនលោកចាប់ផ្ដើមស៊ើបពីត្រង់នេះចុះកុំតែពាក់ព័ន្ធនឹងអ៊ីយេអី បានម្ដាមសូមទោសផងណាយ៉ាងម៉េច ខ្ញុំមានហើយសឹងជើគេព្រមនិយាយហើយ អូខេខ្ញុំនឹងទៅព្រាមបាយបាយ សួររួចហើយមែនទេ រួចហើយ អញ្ចឹងយើងមានភស្តុតាងចោតហ្វូអ៊ីមីងហើយ អ្វីដែលសឹងជើនិយាយប្រាប់ខ្ញុំច្បាស់ជាអាចជំនួសចំណាយរបស់ជនរងគ្រោះដទៃបាន លោកទីងរកឃើញសម្បត្តិផ្ដាំនៅបន្ទប់សឹងជាអ៊ី ខ្ញុំពិតជាមិនចង់ក្បត់ហ្វូអ៊ីមីងទេគេជាមនុស្សទី2ដែលធ្វើល្អដាក់ខ្ញុំបន្ទាប់ពីអ្នកម៉ាស់គឺអ៊ីងហាយធ្វើឲ្យខ្ញុំសម្លាប់ខ្លួន មិនមែនបែបហ្នឹងទេ លោកគួរតែគិតឲ្យបានមកចត់ទៅពីរបៀបដែលខ្លួនឯងធ្វើការ មិនចាត់ទុកនឹងរបៀបខ្ញុំធ្វើការទេសំខាន់លើកចង់ចាប់ហ្វូអ៊ីមីងដែរទេ ធ្វើការរបៀបលោកនេះងាយនឹងមានទោសខ្លាំងណាស់តើយល់ដែរទេ ទោះបីជាខ្ញុំមានទោសក៏ត្រូវតែបន្តស៊ើបក្តីដែរខ្ញុំបានសន្យាជាមួយម៉ាក់នាងថានឹងរកនាងឲ្យឃើញឥឡូវខ្ញុំបានបរាជ័យដូច្នេះខ្ញុំត្រូវតែចាប់ឃាតករឲ្យបាន ទៅចាប់ទៅទៅចាប់ទៅ ឥឡូវ លបងហើយ ឆាប់នេះប៉ូលីសនឹងរកផតតាំងឃើញលោកហ្វូបានរៀបចំឲ្យអ្នកប្រុសចាស់ចេញហើយដល់ឡើងពេលដែលចាស់ចេញភ្លាមចាស់ចេញហើយរកកំហុសនឹងចោទទៅលើលោកគ្មានអ្វីតាក់ទងជាមួយនឹងអ៊ីជៀនទេអ្នកប្រុសកុំត្រឡប់មកវិញឲ្យសោះ មិនអីទេ មិនអីទេពួកគេគ្មានផតតាំងចោទប្រកាន់ខ្ញុំឡើយ ខ្ញុំសម្ដៅលើសឹងជាអ៊ីយើងតាមរកនាងមួយឆ្នាំទីបំផុតក៏រកឃើញមិនស្មានថានាងបញ្ចប់ជីវិតខ្លួនឯងដោយរបៀបនេះសោះខ្ញុំដឹងថាឯងពិបាកចិត្ត ខ្ញុំជួបរឿងនេះមិនតិចដងទេហើយតែខ្ញុំពិបាកចិត្ត អញ្ចឹងល្អហើយនេះមិនមែនជាកំហុសឯងទេ ខ្ញុំដឹង
ជាកំហុសរបស់ហ្វូអ៊ីមីង លោកយិនលោកអ៊ីងពិតជាស្អាតស្អំមែនគាត់គ្រាន់តែសួរនាងពី3សំណួរតែប៉ុណ្ណោះខ្ញុំនិយាយនឹងផ្នែកអក្រិតកម្មហើយការស្លាប់របស់សឹងជាអ៊ីមិនពាក់ព័ន្ធនឹងលោកទេលោកស្អាតស្អំជាការពិតណាខ្ញុំដឹងថាលោកជាមនុស្សមានហេតុផលខ្ញុំច្បាស់ជាយល់លោកជាអ្នកបើករឿងក្តីនេះលោកច្បាស់ជាចង់ស៊ើបអង្កេតវាហើយសំណាងហើយដែលរឿងលើកនេះមិនត្រូវកត់ត្រាទុកមិនអញ្ចឹងទេខ្ញុំនឹងមានបញ្ហាត្រូវហើយខ្ញុំដឹងថាលោកគួរតែសម្រាប់ពី3អាទិត្យល្អដែរទេ លោក សម្រាប់អញ្ចឹងចុះ លោកខ្ញុំសម្រាប់មិនបានទេលោក ផ្លូវនៅខាងនោះ គឺជាក្មេងអត់ប្រយោជន៍ប្រាប់ឲ្យបញ្ជូនគេទៅកាណាដាយូរហើយឲ្យគេរស់នៅទីនោះទៅតែឯងនឹងមិនស្ដាប់ឥឡូវគេបង្ករឿងធំយ៉ាងនេះមិនត្រឹមតែប៉ះពាល់ដល់ក្រុមហ៊ុនធ្វើឲ្យខូចការធំទៀតផង លោកប៉ាខ្ញុំសុំបងគេជាចៅប្រុសរបស់ប៉ាតែម្នាក់អត់ទោះឲ្យគេម្ដងធ្វើបានទេ មិនបានយើងរៀបចំរួចហើយចេញពីប៉ុស្តិ៍ប៉ូលីសកាលណាឲ្យគេទៅកំពង់ផែភ្លាមនឹងមានមនុស្សនាំគេចេញហើយ ពិតជាត្រូវចាក់ចេញមែនទេគ្មានវិធីទេ គ្មានទេប៉ូលីសអាចនឹងស៊ើបរករឿងដទៃទៀតដែលពាក់ព័ន្ធជាមួយនឹងគេយើងប្រាប់ឯងជារឿយៗថាកុំឲ្យប៉ះពាល់មុខមាត់ក្រុមហ៊ុនឬក៏ប៉ះពាល់ប្រតិបត្តិការឯងមានដែរស្ដាប់យើងទេមានយកខួរក្បាលស្ដាប់យើងទេហ៎ អញ្ចឹងខ្ញុំជូនគេឡើងទូបានទេ មិនបានបើចង់ឲ្យគេចាក់ចេញដល់រលូនកុំតាក់ទងរកគេអសោះគ្មានបញ្ជាពីយើងក្រៅពីមេធាវីអ្នកណាក៏មិនអាចតាក់ទងគេបានដែរ លោកប៉ាខ្ញុំក៏ជាប៉ាគេដែរហេតុអីក៏មិនឲ្យខ្ញុំជូនគេឡើងទូប៉ាមិនអនុញ្ញាតយ៉ាងហើយណាក៏ប្រាប់ថាបញ្ជូនគេទៅណាដែរលោកប៉ា យើងប្រាប់ឯងហើយកុំឲ្យនាំគេចូលផ្ទះតែឯងមិនស្ដាប់យើងទេប្រាប់កុំឲ្យតែតាក់ទងស្រីនោះតែឯងមិនស្ដាប់ពេលនេះមានបញ្ហាយំសោកសៅបើខ្លួនបានន័យអីទៅមែនយើងមានចៅប្រុសតែគេស្លាប់10ឆ្នាំមុនម្លេះ លោកប៉ា សួស្តី ខ្ញុំមក check in អរគុណជួយកក់ឡានមួយទៅសាកលវិទ្យាល័យ Victoria បាទចាំផ្លែត ចៅប្រុសដំបងរបស់ក្រុមហ៊ុនអ៊ីយីកំពុងជាប់ឃុំខ្លួនប៉ូលីសមិនទាន់បំភ្លឺរឿងក្តីយ៉ាងណាទេតែពួកគេបញ្ជាក់ថានឹងធ្វើការកាត់ក្តីដោយយុត្តិធម៌បំផុត ខ្ញុំបានអាចច្បាប់ផ្ញើជាប់នេះផងណា លបងស្នើសុំបានបញ្ជាក់ការស្លាប់ នៅហុងកុងនេះគ្មានសាច់ញាតិគ្មានមនុស្សត្រូវទទួលសារសពជួយបំពេញបែបបត់បានទេ ដឹងថាហេតុអីខ្ញុំមិនខ្វល់ជាមួយលោកនាយហើយស៊ើបក្តីជាមួយលបងដែរទេខ្ញុំជាមនុស្សគ្មានអ្វីទាំងអស់ថ្នាក់លើនឹងមិត្តរួមការងារមិនចូលចិត្តខ្ញុំគ្មាននរណាប្រាប់ខ្ញុំពីបេសកកម្មប៉ូលីសជាអ្វីទេរហូតដល់លបងទទួលដោះស្រាយរឿងក្តីសឹងជាអ៊ីពេលឃើញប្រតិកម្មម៉ាក់នាងខ្ញុំដឹងបេសកកម្មខ្ញុំជាអ្វីខ្ញុំមិនដែលភ្លេចទេ អញ្ចឹងគួរតែឆាប់បំភ្លេចទៅព្រោះពួកគេស្លាប់អស់ហើយ ពួកយើងគ្រាន់តែជាធលីតូចមួយនៅក្នុងចក្រវាឡយើងមិនអាចគ្រប់គ្រងគ្រប់រឿងបានទេសំខាន់ពួកយើងព្យាយាមហើយទុកចិត្តចុះខ្ញុំជឿថាម៉ាក់នាងច្បាស់ជាអរគុណលបងតាំងពីពេលនោះមកនិមិត្តរូបស៊ើបក្តីខ្ញុំគឺជាលបងនឹងហើយក ុំយកខ្ញុំជានិមិត្តរូបអីស្រីបោកច្រើនណាស់ មិននឹងអាចទៅខ្ញុំរៀនច្រើនណាស់ពីលបងខ្ញុំសម្រេចចិត្តហើយលបងទៅណាខ្ញុំទៅនឹង ទោះបីជាយ៉ាងណាក៏មកតាមខ្ញុំអីតាមខ្ញុំឯងនឹងស្លាប់ លបងគួរឲ្យធុញមានតែខ្ញុំទេដែលសរសើរលបងចូលចិត្តលបងឈប់និយាយឲ្យឈឺពោះណាស់មកវិញចាំនិយាយជាមួយលបងទៀត ល
មិនកូននៅទីនេះ ឯណាកាទៅជាខ្ញុំប្រើវាមកខែឲ្យត្រូវទេ នេះអូនប្រាប់វាតាមដានបងហ៎ហ៎ លោកល្ងងណាស់បើចង់ក្បត់ខ្ញុំគួរតែឆ្លាតជាងនេះ បងបែកពីអូនហើយតើហើយពួកយើងក៏មិនបានតាក់ទងគ្នាដែរ បែកគ្នាយ៉ាងម៉េចទៅបងថាមិនតាក់ទងនឹងនាងទៀតទេ ខ្ញុំហៅនឹងមកថ្ងៃនេះគ្រាន់តែបញ្ជាក់ឲ្យបានច្បាស់ថាពួកយើងនឹងមិនអាចទូរួចទេជា បា នេះ នហើយខ្ញុំមិនបានមកដណ្ដើមប្រុសនេះពីនាងទេខ្ញុំគ្រាន់តែមកមើលឲ្យច្បាស់ថាការវាតម្លៃចិត្តសាស្ត្រខ្ញុំមិនខុសខ្ញុំនឹងលោកខុសគ្នាឆ្ងាយណាស់បែកគ្នាដោយសន្តិភាពកុំធ្វើឲ្យមានភាពអាម៉ាស់អី ជានេះស្ដាប់បងសិនស្រីម្នាក់នេះគឺមិនតាមបងទេពួកយើងមិនបានតាក់ទងគ្នាឡើយ លោកឆិនមួយវិនាទីមុននេះខ្ញុំបានបែកគ្នាពីលោកហើយរបស់លោកនៅផ្ទះខ្ញុំនឹងរៀបចំផ្ញើទៅក្រុមហ៊ុនលោក អីមានអីពួកយើងអាចនិយាយគ្នាបាននៅផ្ទះណា និយាយគ្នានៅទីនេះទេលោកចង់ធ្វើជាម្ចាស់របស់ច្រើនជាងអ្នកដទៃលោកធ្វើជាលើចំពោះមុខអ្នកទន់ខ្សោយតែចំពោះមុខអ្នកខ្លាំងលោកជាមនុស្សកំសាទលោកជាមនុស្សប្រុសកំសាទ បានហើយលើកណាគឺនាងនិយាយតែពីចិត្តវិជាបើនាងមិនមែនបែបនេះខ្ញុំក៏មិនតាក់ទងស្រីក្មេងដែរតាក់ទងនាងដោយប្រឈមនឹងជញ្ជាំងរត់ថែអញ្ចឹងមិនថាយ៉ាងណាក៏មិនអាចឆ្លងជញ្ជាំងបានល្អដែរល្អនាងចង់បែកមែនទេខ្ញុំហ៊ានធានាថាគ្មានប្រណាចង់បាននាងនោះទេខ្ញុំទ្រាំនឹងនាងឆ្អែតហើយអូយនាងចង់ធ្វើអីកុំទៅសងថ្លៃឈុតខ្ញុំសិ លែ ន ងខ្ញុំលែង ណែ លែងខ្ញុំ ណែសៀមប៉ូលីសកុំវាយមនុស្សស្រីឲ្យសោះខ្ញុំនឹងប្តឹងលោកពីបទរំខាននៅសាធារណៈតើប៉ូលីសជាមួយខ្ញុំទៅលោកប៉ូលីសមិនចាំបាច់បោះស្រាយទេ អរគុណលោកប៉ូលីស ណែនាងក៏ទៅដែរចាំងជិះលើ បាទមានរឿងអី ខ្នោដៃ ហេតុអីខ្ញុំទៅដែរ ទៅដល់ប្រកាសជាបានដឹង ខ្ញុំចង់មើលកាត់សម្គាល់ខ្លួនលោក ដល់ប៉ូលីសខ្ញុំប្រកាសជាឲ្យនាងមើល ឆាយកាមេរ៉ានៅបារហើយអ្នកនាងស្អាតស្អំពិនិត្យរួចគ្មានបញ្ហាពេលដែលអ្នកនាងសញ្ញារួចអ្នកនាងអាចទៅវិញបានហើយណា ហើយសំទោសរឿងតូចតាចយ៉ាងនេះមិនសមរម្ខានក្រុមអក្រិតកម្មសោះខ្ញុំត្រូវអរគុណលោកប៉ូលីសខាងនោះ លោកប៉ូលីសខាងនោះគាត់ធ្វើការតឹងរឹងណាស់គាត់ជាប៉ូលីសដ៏ល្អ បើចាំបាច់អាចរកខ្ញុំបាន បាទអរគុណលោកនេះពួកយើងចេញទៅតិចលោកនាយជាទៀត គាត់មិននៅទេ អ្នកនាងខ្ញុំជូនដំណើរខាងនោះ ល្អពួកលោកទទួលខុសត្រូវស៊ើបក្តីហ្វូអ៊ីមិញមែនទេ និយាយឲ្យត្រូវគឺរឿងក្តីបាត់ខ្លួនសឹងជាអី នេះរេដែលលុតពីលើអាគី ហើយអ្នកដែលកាន់រឿងក្តីនេះគឺគាត់ បើសាំងជាអ៊ីបានជួបនឹងអ្នកជំនាញឆាប់ជាងនេះនាងនឹងមិនស្លាប់ទេ អាលើសួរនាងទៅនាងចង់បាននេះថាម៉េច សាំងជាអ៊ីត្រូវខំអត់18ខែមិនត្រូវបានបំពេញឬមានរបួសចិនសង្ស័យធ្វើល្អដាក់នាងនិងមើលថែនាងជាពិសេសថាត់ក្រោមស្ថានភាពនេះសាំងជាអ៊ីងាយនឹងទទួលរងរោគសញ្ញាស្តុកហុលណា អាលើសួរនាងទៅថាបើសឹងជេអ៊ីគេមានចេតនាលាក់បាំងឲ្យជនសង្ស័យបែបហ្នឹងគឺយ៉ាងម៉េចវិញ ច្បាស់ណាស់ថាប៉ូលីសដែលកាន់រឿងក្តីផ្លេចត្រង់ចំណុចនេះប៉ះពាល់ប្រយោលឲ្យនាងសម្លាប់ខ្លួន ណែនាងដូចជាស្គាល់សឹងជេអ៊ីច្បាស់ណាស់ជាអ្វីនឹងគ្នា នៅក្នុង Channel ស្ថានីយ៍ X ខ្ញុំវិនិច្ឆ័យលើរឿងក្តីចម្លែកពិសេសខ្ញុំកំពុងសិក្សាក្តី Full Image អូតាមពិតជាអ្នកនាងខ្ញុំឧស្សាហ៍មើលវីដេអូអ្នកនាង ការស្លាប់របស់សាំងជេអ៊ីបណ្ដាលមកពីភាពប្រងើយកន្តើយរបស់ប៉ូលីស នាងនិយាយត្រូវឯងមិនខ្វល់ពីអារម្មណ៍នាងតាំងពីដំបូង ស្ដាប់ទៅអាចនឹងពួកយើងមិនពេញចិត្តតែវាជាការបញ្ចេញមតិវិជ្ជាជីវៈ អ្នកនាងមិនត្រឹមតែជួយស្ដាប់នៅតុលាការក្នុងនាមជាអ្នកជំនាញសាកសីក៏ចូលចិត្តឧទ្ទិសស្ដីរបស់ខ្លួនអស្ចារ្យ ពួកយើងធ្លាប់ជួបគ្នាពីមុននេះ អាចនឹងជាបានថានាងពូកែខាងទ្រឹស្ដីតែពួកយើងកំពុងតែនិយាយពីរឿងក្តីពិតខ្ញុំស៊ើបតាមវិធីរបស់ខ្ញុំ តែទៅដែលស៊ើបអង្កេតលោកមិនអាចជួយលោកចាប់ខ្លួន Full Image លោកមានមើលផ្លូវចិត្តអក្រិតជនគេទេ រឿងសាមញ្ញនេះគឺថាខ្ញុំមិនធ្វើ ចុះអំពើគ្រួសារនិងញាតិមិត្តលោកមិនបានធ្វើមិនដឹងពីស្ថានភាពផ្លូវចិត្តគេនឹងធ្វើអ្វីបន្ទាប់មកលោកដឹងទេ ពួកយើងស៊ើបជនល្មើសមិនមែនស៊ើបគូសារគេទេខ្ញុំនឹងចាប់គេឲ្យបាន Full Image ជាកូនប្រុសក្រៅច្បាប់ Full សិងសាន Full តើស៊ីនជាមនុស្សអភិរក្សនិយមគេមិនចូលចិត្តចែកប្រោសឥតខាន់ស្លានេះតតែសោះ
ថ្មីនេះតាមបណ្ដាញសង្គមជាច្រើនតាមសម្ភារមិត្តភ័ក្តិហ្វូអេមិញបានការសន្និដ្ឋានមួយហ្វូអេមិញនៅក្នុងផ្ទះគ្មានអ្នកណាចូលចិត្តមិនថាហ្វូអេមិញបានធ្វើអ្វីគ្រួសារហ្វូនឹងបញ្ជូនគេចេញទៅឆ្ងាយភ្លាមឱកាសលោកចាប់ខ្លួនគេស្មើនឹង0កុំបណ្ដោយឲ្យការវាយតម្លៃខ្លួនដឹកមុខអ្វីដែលនាងនិយាយគឺមានប្រយោជន៍ ណែបើគេចង់កប់សាកសពនាងគិតថាគេកប់ណែណា លោកសួរខ្ញុំហ៎ អ៊ីងហើយបញ្ចប់ការវឹកហាត់ស៊ើបអង្កេតនៅឆ្នាំ2011-2015ផ្ទេរទៅការប្រឆាំងអក្រិតកម្មសកាត់ខាងលិចច្រើនឆ្នាំមកនេះការងាររបស់គេជោគជ័យខ្លាំងក្នុងនាមជាអធិការរាល់ឆ្នាំគឺលើកឲ្យគេឡើងជាអធិការជាន់ខ្ពស់តែគេប្រឡងធ្លាក់រាល់ឆ្នាំទើបនៅអធិការដដែលគេអាចមានចេតនាប្រឡងធ្លាក់ខ្ញុំគ្រាន់តែដឹងថាគេជាមនុស្សប៉ិនបកកបញ្ហាធ្វើការជាមួយគេពិបាកចុះសម្រុងណាស់កុំនិយាយពីគេអីពួកអេមីងយ៉ាងម៉េចហើយខ្ញុំបានឲ្យមិត្តភ័ក្តិរួមក្រុមឆែកមើលការធ្វើដំណើររបស់ជនរងគ្រោះក្រែងមានតម្រុយអ្វីអូខេចូលមកទៅធ្វើការវិញចុះ Yes sir សួស្តីលោកទីង បាត់ទ្វារផង Sorry sir មិនក៏មកសុំទោសខ្ញុំអញ្ចឹងក្រែងថ្នាក់លើពីនៃលោកហើយថា គេចង់ឲ្យខ្ញុំនេះដាក់ច្បាប់ប៉ុន្តែខ្ញុំត្រូវការឲ្យលោកជួយខ្ញុំត្រូវរកផតតាំងចាប់ខ្លួនហ្វូអ៊ីមីងឲ្យបាន មើលទៅការដាក់ពីនៃគ្មានអធិពលលើឯងនោះទេគេប្រាប់ហើយមិនឲ្យពាក់ព័ន្ធនឹងរឿងក្តី លើកនេះខុសគ្នាខ្ញុំមានទំនុកចិត្តខ្ពស់ អង្គុយចុះទៅ ប្រវត្តិផ្នែកចិត្តសាស្ត្រហ្វូអ៊ីមីងជាមនុស្សដែលខ្វះការអាណិតអាសូរ គេរងជំងឺអាកប្បកិរិយាប្រឆាំងនឹងសង្គមក្នុងនាមជាកូនប្រុសអ្នកមានចំនួនទី3គេចង់បំពេញចិត្តគ្រប់យ៉ាងគេរីករាយក្នុងការសម្រេចការស្លាប់រស់ក្នុងជីវិតរបស់អ្នកដទៃបើគេចង់លាក់សាកសពមនុស្សគេនឹងយកទៅលាក់នៅកន្លែងដែលគេអាចឃើញដូចជាផ្ទះជាដើមគេចាត់ទុកថាវាជារបស់មានតម្លៃ ដូច្នេះខ្ញុំគិតថាជនរងគ្រោះដែលបានបាត់ខ្លួនគឺនៅក្នុងផ្ទះរបស់គេយើងគួរតែជួបរកផតតាំងតែតូនជាមួយនឹងរឿងក្តីជួញដូរមនុស្សគួរទៅរកផតតាំងឃាតកម្មវិញវាអាចទៅរួចដូច្នេះហើយខ្ញុំសូមស្នើនៃការឆែកឆេរនៅផ្ទះរបស់គេ បើលោកវាយតម្លៃមិនត្រឹមត្រូវទេដឹងថាលទ្ធផលយ៉ាងម៉េចទេហេតុអីក៏ខ្ញុំត្រូវស្ដាប់លង ពួកយើងនឹងគ្មានថ្ងៃដឹងបើសិនជាពួកយើងមិនសាបើខ្ញុំខុសខ្ញុំទទួលខុសត្រូវខ្ញុំដឹងត្រឹមថាត្រូវតែចាប់ហ្វូអ៊ីមីងឲ្យបាន លោកទីងពីការឆៃឆេធ្វើការ ធម្មតានៅត្រង់នេះស្រាំពួកខ្ញុំធ្វើការតាមការណែនាំទេត្រង់នេះគ្មានអីទេរបស់នេះពួកយើងមិនហ៊ានប៉ះឡើយ អ
ជប់សិនលោកទីងរកឃើញអ្វីម្យ៉ាងរកឃើញហើយនៅក្បែរផ្ទះរបស់លោកតែម្ដងយ៉ាងម៉េចមើលឃើញរាល់ថ្ងៃសប្បាយចិត្តណាស់ឈូធីងឡុងអាយុ25ឆ្នាំបាត់ខ្លួននៅថ្ងៃ8មីនាឆ្នាំ2022គឺជាបរិសុទ្ធដែលដោះលែងសឹងជ័យអ៊ីទើបបានជាលោកសម្លាប់គេនៅពេលនេះលោកគឺជាជនសង្ស័យនៅក្នុងរឿងក្តីសម្លាប់ឈូធីងឡុងត្រឹមរូបប្រមាណសន្លឹកលោកហ៊ានសង្ស័យកូនក្តីខ្ញុំផងឯណាផតាំងផ្នែកអត្តសញ្ញាណកម្មកំពុងតែពិនិត្យនិងធ្វើការពិនិត្យរោគម្ចាស់ស្បែកដែលនៅជាប់កញ្ចក់ជនរងគ្រោះច្បាស់ជា DNA របស់លោកចេះជិបគេផ្លាស់ប្ដូរអិរិយាបថការពារខ្លួនគេកំពុងជ្រួលច្បល់គេបារម្ភលោករកបានផតាំងឃាតកម្មត្រូវតែធ្វើឲ្យគេសារភាពឥឡូវនេះមើលឲ្យច្បាស់ទៅបានដំណឹងពីខាងអត្តសញ្ញាណកម្មហើយនឹង លទ្ធផលមិនទាន់ចេញទេពេលចេញពួកគេនឹងផ្ញើសារមកភ្លាម ត្រូវធ្វើឲ្យគេសារភាពមុនម៉ោង 6 ខ្ញុំតាក់ទងទៅទៀតសិន ពួកអាចចេញសិនទៅ គេដើម្បីបំផ្លាញ DNA របស់ខ្លួនឯងរាល់ផុសតាងនៅកន្លែងកើតហេតុបន្ទាប់ពីចាត់ចែងសាកសពរួចហើយយកទៅជ្រលក់ទឹកសម្លាប់មេរោគការងារលម្អិតណាស់តែខ្វះចន្លោះត្រង់រឿងមួយគឺម្រាមដៃជនរងគ្រោះផុសតាងដតីរួមទាំង DNA ដែលរកឃើញលើពួកគេក្រៅពីដីគេសម្លាប់ឈូធីងឡុងនៅក្នុងទ្រុងជ្រូករួចហើយយកសាកសពរបស់គេទៅផ្ទះគិតថាផ្ទះជាកន្លែងសុវត្ថិភាពបំផុតគ្មាននរណាម្នាក់អាចរកឃើញសពរបស់គេឡើយបន្ទាប់ពីបំផ្លាញសាកសពហើយគេមិនរស់នៅក្នុងផ្ទះជាមួយគ្នាទេគិតថាខ្លួនឯងខ្ពង់ខ្ពស់ជាងអ្នកដទៃគឺគ្មានថ្ងៃរស់ជាមួយនឹងជីវិតថ្នាក់ទៀតទេតែគេមិនអាចចាត់ចោលពីរង្វាន់ខ្លួនដូច្នេះគេរកបានកន្លែងដែលអាចមើលឃើញរាល់ថ្ងៃទាំងក្រោយពេលគេងនិងពេលដែលចូលគេងវិញនោះលោកចូលចិត្តអារម្មណ៍មួយនេះវាជាអារម្មណ៍សុខស្រួលលោកចង់គ្រប់គ្រងមនុស្សទាំងស្រុងបើសិនជាខ្ញុំនិយាយខុសអញ្ចឹងប្រាប់ខ្ញុំវិញទៅមិនមែនបែបនេះទេខ្ញុំមិនចង់ធ្វើទេខ្ញុំមិនចង់ធ្វើទេ កុំនិយាយអីលោកទីងលូហ្វឹងបើសិនជាលោកមានផុសតាំងជាក់លាក់លោកអាចចាប់ប្រកាន់កូនក្តីខ្ញុំបានដល់ពេលហើយខ្ញុំនាំកូនក្តីខ្ញុំទៅវិញ
Phui Minh ស្ដាប់ឲ្យបានច្បាស់ជីវិតសឹងជ័យនឹងម៉ាក់របស់នាងខ្ញុំនឹងឲ្យលោកសុងតទៅ អាឡូល្អអូខេអរគុណលោកទីងលទ្ធផលចេញហើយ DNA ត្រូវនឹង Fu Eming 99.9% មានផលតាំងចាប់គេហើយតែពេលនេះគេនៅឯណាសួរលោកអ៊ីងទៅ ខ្ញុំបាត់គេពេលចេញពីផ្ទះសុវត្ថិភាពសូមទោសលោកនេះ លើកមុនក៏ខ្ញុំតាមគេមិនទាន់ដែរយើងបំបាយគ្នាតាមរក Yes sir គឺសម្ដៅទៅណា គេសម្ដៅទៅយងធំឆ្លងកាត់ផ្លូវក្រំដីកំពង់ផែខាងកើត កំពុងផែស្រាងសាន់ជេស៊ុនណា គេទំនងឡើងទូកនៅទីនោះណែលោកទៅខាងនោះទៅ ត្រូវឡើងទូកមែនទេ ត្រូវហើយ បើតាខ្ញុំ យ៉ាងម៉េចលោកតាចង់បញ្ជូនខ្ញុំទៅណាទៅថៃឬទៅវៀតណាម មិនទាន់ដល់ពេលចាក់ចេញទេពួកយើងលេងហ្គេមជាមួយគ្នាសិនទៅបានទេ លេងស្អី គឺលោក ដល់ស្គៀមចុះទៅ លោកចង់បានលុយឯងខ្ញុំនឹងឲ្យលោក10លានគ្រាន់ទេខ្ញុំមានលុយឲ្យលោកដោះលែងខ្ញុំទៅ បរិយចូលចិត្តលេងធ្វើព្រះណាស់ឥឡូវយើងលេងពីរនាក់រនណាគឺជាព្រះអើ ខ្ញុំមិនលេងទេខ្ញុំមិនមែនជាព្រះគឺលោក ឯងត្រូវទៅលេង មិនលេងទេខ្ញុំមិនចង់លេងទេ
ដោះលែងខ្ញុំទៅដោះលែងខ្ញុំទៅណាលោកចង់បានប្រមាណខ្ញុំឲ្យលោកប៉ុណ្ណឹងយកលុយខ្ញុំទាំងអស់ក៏បានដែរ អ្នកណាលេងមើល ខ្ញុំមិនរើសខ្ញុំមិនលេងទេ 听着哭着笑着说着看着想着，身体里面藏着一群人，睁不开的球滚，天空那么混沌，可笑的身份，纠结的人生，残缺不全的灵魂，静止的倒影把一切了解，不能停歇，无法拒绝，镜子里疯狂的生死理解，谁能理解？原来角色重叠。你的世界，我的世界，他的世界没有分别。你的世界，我的世界，他的世界没有分别。